ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះមកអារម្មណ៍ពុកម៉ែបងប្អូនទៅផ្សារត្រីម្ដងហើយខណៈពេលនេះខ្ញុំកំពុងតែស្ថិតនៅផ្សារអូស្មួរមង្គលបរិយខេត្តបន្ទាយមានជ័យតោះបងប្អូនទៅទស្សនាទាំងអស់គ្នាត្រង់ត្រង់ណាខ្ញុំពោតតាមយូរលេខ។ហើយត្រង់ត្រង់ណា។នេះអន្តើបង។ហ្នឹងតែណាខ្ញុំពោតស្រាក់។ចောင်းទៀតអត់ត្រៃមួយនេះ។ 10,000 គាត់បាននៅសល់ចុងក្រោយគឺទីទុំញោម។មានណាស់តែខ្ញុំបានដាក់ដាក់មកហ្នឹង។នោះគេចោលបានមកធំធំ។ពូវិញឲ្យត្រៃសង្ឃុំ50ព្រួយ។ខ្លួនមានអីទៅបាទ 8 ទៅ 10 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 ទៅ